ថ្ងៃនេះខ្ញុំលើកយក lab មួយដែលយើងប្រើប្រាស់ static routing protocol នៅក្នុង router ចំនួន2ខ្ញុំនឹងអនុវត្ត lab នេះនៅក្នុង Cisco Packet Tracer ទៅតាម diagram មួយនេះអូខេខ្ញុំបើក Cisco Packet Tracer ហើយខ្ញុំ addrouter ចំនួន2ហើយខ្ញុំ add switch ចំនួន2ដែរនឹងខ្ញុំ add PC ចំនួន4ចាំលើកនេះឡើងលើតិចបន្ទាប់មកខ្ញុំចាប់ដើមភ្ជាប់ខ្សែពី router ទៅ router ហើយភ្ជាប់ខ្សែ straight ពី router មក switch F0/1 ពី router ទៅ router F0/0 យើងត្រូវចំណាំ port ឈ្មោះ port ហ្នឹងណាហើយខាងនេះខ្ញុំភ្ជាប់ switch port មួយណាក៏បានហើយខ្ញុំភ្ជាប់ពី switch មក computer switch មក computer ហើយខ្ញុំភ្ជាប់ switch ខាងនេះមក computer ដែរ sorry ភ្ជាប់ខុស portយើងយក port ethernet យើងយក port ethernet អូខេឥឡូវយើងបានភ្ជាប់ diagram មួយហើយហើយយើងចាប់ដើម config ទៅលើ router 0ជាមុនសិនអាស្រ័យទៅលើ diagram ខាងនេះគឺខ្ញុំយក IP LAN192.168.1 ហើយ IP WAN គឺ192.168.3.1/30ខាងនេះ /24អញ្ចឹងខ្ញុំយក CLI no ហើយខ្ញុំវាយ enable config t ខ្ញុំចូលទៅក្នុង interfaceF0/0 ជាមុនជា port WAN ដែលមាន IP 100 IP 192.168.3.1/30ណាពពុះ /30 យើង Y 255.252រួចហើយយើង no shut enable port 1បន្ទាប់ពីអាសាញ IP ទៅលើ port នឹងហើយខ្ញុំចូលទៅ port F0/1គឺជា port LAN ដើម្បីអាសាញ IP ទៅឲ្យ port LAN port LAN ហ្នឹងណា interface មួយហ្នឹង 192.168.1/24 255.255.0 no shutโอเคបន្ទាប់មកខ្ញុំចាក់ចេញពី interface នឹងហើយខ្ញុំចាប់ដើម add static route ទៅកាន់ network មួយទៀតខ្ញុំបាន configure ខាងនេះហើយខាងនេះគឺមាន network
2.0 slash 24ហើយ interface ខាងនេះគឺមានលេខ 3.2 slash 30អញ្ចឹងគោលបំណងរបស់ខ្ញុំគឺខ្ញុំត្រូវប្រើប្រាស់ static routing protocol ពី router ទី1មក router ទី2 link មក 2.0 អញ្ចឹងខ្ញុំត្រូវ add route IP route ទៅកាន់192.168.0ដែលមាន subnet mask 255.255.0ខ្ញុំ route ទៅកាន់ network ហ្នឹងគឺឆ្លងតាមរយៈ interface មួយនេះអញ្ចឹង interface មួយនេះមាន IP 192.168.3.2ដោយយោងទៅលើ diagram មួយនេះណា 3.2 អូខេអញ្ចឹងខ្ញុំ enter មកបន្តមកទៀតគឺយើងត្រូវ configure នៅលើ router ខាងនេះម្ដងពីព្រោះខាងនេះគឺចប់ហើយយើង configure router ខាងនេះម្ដងដូចគ្នាដែរគឺយើងយក no ហើយ enable config t ខ្ញុំចូលទៅ interface f0/0 ដើម្បីអាសាញ IP 192.168.3 ដែលជា WAN portដែលយើងហៅថា WAN interface link ទៅកាន់ router ទី1 252ណា /30 វាហើយ no shut បន្ទាប់មកយើងចូលទៅក្នុង interface f0/1 ដែលជា LAN interface ដែលជា LAN interface អូខេអាសាញ IP ឲ្យ LAN interface 192.168.2.1/24គឺ 255.255.0 ហើយ no shut បន្ទាប់មកទៀតយើងចាក់ចេញពី interface រួចហើយយើងត្រូវ add route ទៅកាន់ network ខាង router ទី0នេះ router ខាងនេះវិញ router ខាងនេះមាន network 1.0 ណា network 1.0 អញ្ចឹងយើងassign add route ទៅកាន់ network 1.0 ដែលមាន subnet mask 255.255.0ឆ្លងតាម 192.168.3.1 ដែលជា next hop របស់វាគឺ next hop របស់វាគឺនេះ IP 192.168.3.1 អូខេអញ្ចឹងយើង add route រួចហើយយើងចូល run សាកមើលតើយើងបាន configure អីហើយយើងមាន interface IP យើងមាន interface IP យើងមាន route អូខេយើងមាន routeចឹងយើងសាក់ show IP route មើល show routing table មើលនេះគឺជា static routing protocol ដែលយើងបានអាសាញអំបញ្ញមិញអញ្ចឹងយើងសាក់លបងអាសាញ IP ទៅឲ្យ PC យើងសាក់អាសាញ IP ទៅលើ PC ទី1មក PC 0នេះគឺ 192.168.1.2 gateway 192.168.1យើងសាក់តែមួយសិនខាងនេះ 192.168.2.192.168.2.1 2.1 ជា gateway IP របស់ local network ដែលមាន interface នៅខាង router នេះ
ហើយខាងនេះ gateway វា 1.1 គឺ interface នៅលើ router នេះឥឡូវយើងសាក់ ping ពី router ទី2ទៅកាន់ router PC 0ទៅកាន់ PC 1 ping 192.168.2.2 គឺ IP ម៉ាស៊ីនខាងនេះតើវាដំណើរការដែរទេខ្ញុំចាំបន្តិចវាកំពុងតែស្វែងរកផ្លូវដែលធ្វើដំណើរទៅនេះគឺ reply ហើយអញ្ចឹងយើង ping ចាប់ពី PC ទី2នេះមកវិញ 192.168.2 គឺដើរដូចគ្នាណាអញ្ចឹងនេះគឺជា lab របស់ static routing protocol ដែលមាន diagram បែបនេះណាដែលមាន diagram បែបនេះហើយយើងអាចអាសាញ IP ទៅលើគ្រប់ computer ហើយអាច test មើលបានណាហើយយើងអាច send packet ពី PC នេះមក PC នេះគឺ successfully បាទសូមអរគុណសម្រាប់ទស្សនា lab មួយនេះហើយខ្ញុំនឹងមាន lab ជាច្រើនទៀតសូមអរគុណ